កម្ពុជាសេដ្ឋកិច្ចជាតិជាដំបូងដែលអំពីបាទទំនិញផលិតផលរបស់កម្ពុជាយ៉ាងច្រើនបានដាក់តាំងលក់បង្ហាញនៅលើទីផ្សារអន្តរជាតិទាំងនៅអាស៊ីក៏ដូចជានៅអឺរ៉ុបហើយនៅក្នុងនោះគឺជាមុខមាត់សម្រាប់ប្រទេសកម្ពុជារបស់យើងដែលផលិតដោយបាទស្នាដៃកូនខ្មែរដែលបានចរាចរនៅលើទីផ្សារអឺរ៉ុបហើយដើម្បីរក្សានៅកិត្តិនាមកេរ្តិ៍ឈ្មោះនៃផលិតផលរបស់កម្ពុជាលើទីផ្សារអន្តរជាតិអាដាមអូប្រជាដែលជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានដឹកនាំគណៈប្រតិភូកម្ពុជាចូលរួមពិព័រណ៍តាមបង្ហាញនៅផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រទំនិញនៅក្នុងមហាសន្និបាតលើកទី65របស់អង្គការកម្មសិទ្ធិបញ្ញាពិភពលោកដែលប្រព្រឹត្តទៅនៅថ្ងៃ15កក្កដា2024នៅទីក្រុងហ្សឺណែវប្រទេសស្វីសនិងមានសមាជិកអង្គការ WIPO ចូលរួមប្រមាណជា180ប្រទេសយោងតាមក្រសួងពាណិជ្ជកម្មក្នុងអំឡុងពេលមហាសន្និបាតខ្លួននេះគណៈប្រតិភូកម្ពុជាបានសហការនិងសម្របសម្រួលដោយស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការពាណិជ្ជកម្មពិភពលោកនិងអង្គការអន្តរជាតិពាក់ព័ន្ធទៅនឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មប្រចាំទីក្រុងហ្សឺណែវបានបង្ហាញអំពីការអភិវឌ្ឍនៅផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រក៏ដូចជាតាមបង្ហាញផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រកម្ពុជាដែលរៀបចំនៅក្នុងព្រឹត្តិការណ៍នោះរួមមានម្រេចកំពតស្ករត្នោតកំពង់ស្ពឺផ្កាអំពិលកំពតកែបទឹកឃ្មុំមរៃសំទុកទឹកឃ្មុំព្រៃមណ្ឌលគិរីព្រមទាំងបានផ្ដល់នៅអាហារជូនអ្នកចូលរួមភ្លក់រសជាតិមរៃកំពតជ្រូកក៏ដូចជាស្ករត្នោតកំពង់ស្ពឺព្រមទាំងទឹកឃ្មុំព្រៃមណ្ឌលគិរីផងដែរប្រពន្ធនៅបានបន្ថែមទៀតថានៅក្នុងឱកាសនោះអាចរំរត់លេខាធិការបានសម្ដែងទៅការបញ្ញាចិត្តក្នុងការបន្តចូលរួមជាមួយនឹងអង្គការ WIPO ក្នុងនាមជាសមាជិកនិងបន្តលើកកម្ពស់ម៉ាកសម្គាល់ភូមិសាស្ត្រទំនិញកម្ពុជាលើឆាកអន្តរជាតិព្រមទាំងបន្តកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធជាមួយស្ថាប័នពាក់ព័ន្ធបន្ថែមទៀតសូមជម្រាបជូនថាការដាក់តាំងបង្ហាញផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រកម្ពុជានៅក្នុងព្រឹត្តិការណ៍នេះពិតជាមានសារៈសំខាន់ណាស់ក្នុងការលើកស្ទួយនៅកេរ្តិ៍ឈ្មោះផលិតផលកម្ពុជាលើឆាកអន្តរជាតិព្រមទាំងបានផ្សព្វផ្សាយនៅលើកម្ពុជាផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រទំនិញកម្ពុជាធ្វើឲ្យដៃគូអន្តរជាតិនិងបណ្ដាប្រទេសជាច្រើនគឺមានការចាប់អារម្មណ៍និងយកចិត្តទុកដាក់ទៅលើផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រកម្ពុជាផងដែរ។